សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅឧត្តមកក្រោយពេលលើម្ដាយនិយាយរឿងទទួលលុយសំណងចិត្ត1លានដុល្លារធ្វើឲ្យបងប្រុសបង្កើតរបស់តាញ់ម៉ូមានការខកចិត្តយ៉ាងខ្លាំងនៅថ្ងៃទី4ខែមិនិនាឆ្នាំ2022នេះអ្នកម្ដាយបង្កើតរបស់តាញ់ម៉ូបានចូលធ្វើបទសម្ភាសន៍ជាមួយកម្មវិធីហុនក្រេសេដើម្បីជជែកវែកញែកពីបញ្ហារឿងរ៉ាវរបស់តារាស្រីតាញ់ម៉ូដែលបានស្លាប់ក្រោយធ្លាក
ឲ្យហៃសូប៉និងរ៉ូបឺត 100% តែឡាយកាទីអ្នកស្រីមិនអភ័យទោសឲ្យជាដាច់ខាតចំណែកឯអាណានិងហ៊ីប៉ូដែលជាមិត្តជិតស្និទ្ធរបស់តាញ់ម៉ូអ្នកស្រីអភ័យទោសឲ្យត្រឹមតែ 50% តែប៉ុណ្ណោះព្រោះពេលចូលរួមកម្មវិធីសម្ភារអ្វីមិនដែលឲ្យគាត់ដឹងមុនបន្ថែមពីនេះអ្នកស្រីក៏បានបង្ហាញថាហៃសូប៉ជាមនុស្សល្អដោយតែងតែខលមកយំដាក់អ្នកស្រីជារៀងរាល់ថ្ងៃបង្ហាញឲ្យឃើញថាគាត់ពិតជាសោកស្ដាយនិងខូចចិត្តពិតមែនហើយបានប្រគល់ប្រាក់សងជំងឺចិត្តចំនួន30លានបាតស្មើប្រមាណ71លានដុល្លារយ៉ាងណាមិញក្រោយពីឃើញកិច្ចសម្ភារមួយនេះគេសង្កេតឃើញថាលោកដេយ៉ូស្ឌីបចប់ដែលត្រូវជាបងប្រុសបង្កើតរបស់តាញ់ម៉ូបានផុសសារមួយនៅលើគណនីថាខកចិត្តជាមួយបេះដូងប្រេះបែកហើយមើលទៅមិនត្រឹមតែបងប្រុសតាញ់ម៉ូតែប៉ុណ្ណោះទេដែលខកចិត្តខ្លាំងមហាជនជាច្រើនក៏ចូលខមមិនសម្ដែងពីការខកចិត្តដូចគ្នា